Day all look at Snap Chitty Mitray. Non competitive side above VOA, some lanes a hot rod and break the precariat team of pay pram, Kai compared Nam people on Dapromini, Kyum Ching Putin, Nang Sahakare, VOA, some lanes a hot rod and break, some Swakom all look near P. Rodney, Washington. Tottenham, that says Sue Pichina, some tune down room for a mean some cans on can. จันทร์ឆ្លើយតបយ៉ាងខឹងសម្បាលើការដាក់ទណ្ឌកម្មថ្មីរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងកូរ៉េខាងជើង នៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញ ហើយការបោះឆ្នោតថាមិនស្របច្បាប់នឹងគ្មានប្រជាធិបតេយ្យសូមមកលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្ជណ្ដាសូមអញ្ជើញពេជ្ជណ្ដាបាទ សំទោសទៅលើការដាក់ទណ្ឌកម្មថ្មីរបស់សហរដ្ឋអាមេរិកទៅលើប្រទេសកូរ៉េខាងជើងដែលការនេះបង្ហាញពីភាពទុយគ្នារវាងប្រទេសទាំងពីរនៅក្នុងកិច្ចខំប្រឹងប្រែងដើម្បីបញ្ឈប់កម្មវិធីនុយក្លេអ៊ែរនិងកម្មជួយមីស៊ីលផ្លាវឆ្លងទ្វីបរបស់ប្រទេសរដ្ឋាភិបាលក្រុងព្យុងយ៉ាង លោកប្រធានាធិបតីសហរដ្ឋអាមេរិក ការដាក់ទណ្ឌកម្មនេះបានដាក់ទៅលើបុគ្គលម្នាក់ក្រុមហ៊ុនចំនួន 27 និងនាវាចំនួន 28 គ្រឿងដែលបានចុះបញ្ជីនៅក្នុងប្រទេសចិននិងនៅក្នុងប្រទេសចំនួន 7 សារ៉ាត់អាមេរិកបានរាំងខ្ទប់ទ្រព្យសម្បត្តិរបស់កូរ៉េខាងជើង រដ្ឋាភិបាលក្រុងប៉េកាំងប្រឆាំងយ៉ាងម៉ឺងម៉ាត់ទៅលើការដាក់ទណ្ឌកម្មឯកតោភាគីរបស់សហរដ្ឋអាមេរិកនិងបានប្រាជ្ញាថានឹងធ្វើការដោះស្រាយបញ្ហានេះយ៉ាងខ្លាំងក្លាអនុលោមតាមច្បាប់ក្រសួងក៏បានទាមទារឲ្យសហរដ្ឋអាមេរិកដកទណ្ឌកម្មទាំងនោះចេញជាបន្ទាន់ដើម្បីជៀសវាងកុំឲ្យមានផលប៉ះពាល់ដល់វិស័យពាក់ព័ន្ធផ្សេងទៀតនៅក្នុងកិច្ចសហប្រតិបត្តិការទ្វេភាគី សេចក្តីថ្លែងការណ៍កាលពីថ្ងៃសៅរ៍គឺជាការឆ្លើយតបចុងក្រោយបំផុតរបស់ចិននៅក្នុងការរិះគន់ជាបន្តបន្ទាប់ទៅលើការដាក់ទណ្ឌកម្មនានាប្រឆាំងនឹងកូរ៉េខាងជើងដែលមិនស្របតាមក្របខ័ណ្ឌការងាររបស់អង្គការសហប្រជាជាតិ រដ្ឋាភិបាលតួគីបានចាត់ទុកថានេះជាការប្រួយបារម្ភយ៉ាងខ្លាំងដែលសហរដ្ឋអាមេរិកនិងបាកស្ថានទូតនៅក្នុងទីក្រុងយេរូសាឡឹមនៅក្នុងខែឧសភាជំនួសឲ្យនៅដំណាច់ចុងឆ្នាំក្រោយនេះដោយតែធ្លាប់បានប្រកាសកាលពីពេលមុន នៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសតួគីកាលពីថ្ងៃសៅរ៍បានឲ្យដឹងថារដ្ឋាភិបាលសហរដ្ឋអាមេរិកនិងបំផ្លាញមូលដ្ឋានសន្តិភាពតាមរយៈការជន់ឈ្លីលើច្បាប់អន្តរជាតិ ការផ្លាស់ប្ដូរទីតាំងស្ថានទូត នឹងធ្វើឡើងនៅដំណាច់ចុងឆ្នាំ 2019 ប៉ុន្តែក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃសុក្របានប្រកាសថារដ្ឋបាលសហរដ្ឋអាមេរិកនឹងបើកស្ថានទូតរបស់ខ្លួននៅខែឧសភាគឺនៅចំពេលខួបលើកទី 70 របស់អ៊ីស្រាអែលលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កាលពីខែធ្នូបានប្រកាសពីការទទួលស្គាល់របស់សហរដ្ឋអាមេរិកថាទីក្រុងយេរូសាឡឹមគឺជារដ្ឋធានីរបស់អ៊ីស្រាអែលដែលការនេះបានធ្វើឲ្យប្រទេសអារ៉ាប់ដែលជាសម្ព័ន្ធមិត្តរបស់រដ្ឋាភិបាលក្រុង Washington និងប៉ាឡេស្ទីនមានការខឹងសម្បាដោយសារតែពួកគេចង់បានតំបន់ផ្នែកខាងកើតទីក្រុង Old City ធ្វើជារដ្ឋធានីរបស់ពួកគេ กระทรวงการบริเตตุกี้บ้านประกาศถ่าตุกี้นักบัตรตอเกิดคำเปลืองไพรระบบคล้วนในขนมกาการเปียเพียบสลับฉบับระบบปาเลสไตน์ประชังในการสำหรับจัดระบบสหรัฐอเมริกได้บังกอไอเมียนกระไดบารามนีเมดักนอมปาเลสไตน์บ้านในเยกาลปีทั้งไงสกถ่าการประโดตีตังสานตูสหรัฐอเมริกเลื่อนเชียงกลุ่มโรคได้บ้านประกาศการปีเปมนเกิดการเชียการยงยงดอลประเทศอาหรับรวมสหรัฐอเมริกาจุ่มรอยไอรูซีหนึ่งอิรังความตรวจรัฐพิบาลกรงกบุลมันแม่นปวดตาลิบังนูเตดำไปจุยเวียบังกราบปวดรัฐอิสลามในขนมประเทศอัฟกานิสถานนักบ้านจรานจาวกาอ้างระบอบรัฐพิบาลกรงมูสกูท่าจำนวนปวดเพลระจนดอดอิสลามการล้างดอรอบปอนเนนูไม่บัญชีการกองกำลังสหรัฐอเมริกาในขนมอัฟกานิสถานลกจอนนิโคลสันบ้านเถื่อกากอดสมกวากาปิดไงเซอชลอยตอบตะเนืองการจับประกันระบอบรูซีเนียเปทำไมนิท้ารัฐพิบาลกรุงวอชิงตันจีเนียได้บานบังการปุสกรรมประโยชน์ดอทอิสลามในกลุ่มตีกันไล่ในขนมประเทศลูกนิโคลสันบันทไล่ในขนมสันในสัตว์ซาปอร์เมียนขนมรัฐเทนีระบอบอัฟกานิสถานท่าการล้างจำนวนปุสกรรมประโยชน์ดัชในกลุ่มตีกันไล่ในบ้านอ่างดอยรูซีนุกคือจิกาในเยบัมเพลสกรมนิเมียนจำนวนประมาณมวยป้อนปรามรอยเน่ลูกนิโคลสันบันทไล่ท่าปุสกรรมประโยชน์ดอทอิสลามกำปองเทอร์ปฏิบัติการในขนมดับบอลมวยจำนวนขนมแขดนางกะฮะนั่งแขดกูนะเพียขังการประเทศอัฟกานิสถานนั่งในขนมดับบอลโตยมุ้ยในขนมแขดโจจันเพียขังจึงอปิกาตอว่าสมัยเมียงกาเจ้าบัญชีได้ตมโฮมร้อยใบเฮกตาขนมสระกริซาโกตรบานอัญญาโทแขดกอกกองมันเอาเปนุดำนางประเจียปรัดมือรูปตรบานจับขลุ่นดอยอัญญาโทเมียนสมัติกิจกลายปีดำนางปจีปรัดรูปนี้โจลเตบอบังโกเลือปรมไดโนกรมนตรีสิทธิมนุษย์ทลายท่าอาญาโถมันบานโยเจตุกดะจำพวกกาตอวาระบอบปจีปรัดโรงครัวดอยการมโลบอมเปียนไดทลีปีเนี่ยมีอำนาจตายบายจีหมกจับจนโรงครัวแต่วิ่งลูกโหระสมัยใน VOA วีกาปีเรทนีพนมเปญโดยต่อเติร์อาญาโทมีสมัติกิจขนมสรกิริซาโกขาดกอกองบานจับครูนดำนางปจีปรัดมาเนี่ยได้ร้องการเจ้าประกันปีดำนางกรมหุ่นระบบสมาชิกรัฐสภาคณะปะการดำเนินรูปท้าบานบอบมงกุฎได้ขอฉบับนี้ไปยงตามการบัญญัติปีกรมนตรีสิทธิมนุษย์ประจำคัดกอกองลูกเฮงซอกไว้สายสปนใบชนะดำนางปจีปรวัติจำนวน50ครัวซาได้กลุ่มปุ้งมีนวิเวตได้จำหมมือร้อยใบเหตุการณ์จมวยกรมหน LYP กรุ๊ประบบลูกลียังพัดสมาชิกรัฐสภาคณะปะประชาชนกัมพูชีตรวจบานจับคลุ้นการเป็นไงซอกคือปีทั้งไงมุนเปลบอชนาประสิทธิบรรทบปีดำนางประชีปรวัติรูปนุกบานโจลตกบอกมังโกได้ร้องการชูชายโดยเครื่องจักรระบบกรมหนกาปีจงชนะปีป้อนอัปรมปีลูกเอิญกงจัดมนตรีสิทธิมนุษย์ระบบองค์การกาปีสิทธิมนุษย์ลีกโดประจำขัดกอกองทลายทาลูกแห่งซกบานโจลตกบอกมังโกได้แต่มีตำหนวการเป็นไงซกมาสารมันนี่เพลียมกรอยกาบอกมังโกได้ดำใบจอยจ่าจมุยกรมหนนุลูกจันนากรีดำนางกรมหนLYP กรุ๊ปได้กรุ๊ปกรงนำมอนเศรษฐกิจพิเศษขนมขัดกอกองบันดังเอาสมาชิกจับคลุ้นลูกแห่งซกแต่มาดองลูกจันนากรีเมกากรมหนกอดบานพดังเตอร์นโกบาสระกริซาโกนั่งโกบาคมเด็กสัตว์นั่งหอยนำมองดับปีเชียงสามัญนั่งบานจับคลุ้นทอดหอยบานดักตามรถยนต์กรมหนนั่งเอาไปจูนมาดอลสนองกานโกบาแขกกอกองตาปีหลังอีกไม่มองปรามมาเป็นปียังทางนโกบาปรุมตอนกับดัชงนนึงกอดบานสะตูโมเฮนซอกดำนางไปเจอปลอดหาสปูซาหนึ่งตามปีบันทันระบอบโลกจันนากรีเมกากรมหนอีจัดระบบลูกลียงพัดมนตรีสิทธิมนุษย์รูปนี้อ้างมันแทนท้าลูกลียงพัดได้เมียนเงียบเซ็งเจียดจีออกหน้าคือเจียนเนี่ยเมียนลุยดอเมียนอัตปูลมันเนี่ยขนมขัดกอกองโดยชนะหายรอดบันดังเจงปีกรมหนระบบลูกตรึกอาญาโทมูลทานจัดการพลิมหายสำนมเรื่องแต่งตายตึกดอตลากาได้จีเรื่อยบานคุมคลุนจุนได้ตรึกบานจับดอยกำลังมิสมัติกิจในมนเปลได้อาญาโทจับคลุนลูกเฮงซอกได้มีลำเนยทานขนมคุมเปรกใสสรกรีซาโกขาดกอกองดำนางประชีปรอดรูปนี้บันดังเตออภิบาลขาดกอกองคือเนสไรมิถุนาปุท้องนำใบส้มกัจอันตรากุมนี้ใบยงตามปิดบันดังระบบลูกแห่งซกได้บ้านได้โจเตอสลาขาดกอกองกาลปิดไงที่ดอกปีขายธนูชนะปีปอนด์รอบประปีปิดบันดังระบบลูกแห่งซกบ้านปอนอันนี้อมปีดำนาเรื่องบิเวียดไดทลีจมวยกรมหุนลูกลียังพัดได้บานการล้างในปีกรมหนระบบสมาชิกประสิทธิรูปนี้บานโจลหมกดอลดำบอลเปรกไซด์ในชนะปีปอนปราม Vì viết bàn cao cầm đáy kháng đau nơi khai cùng phép cho năm Pipon ở phần mũi. Cầm hôn bàn nò mần trây bạc để than một bọc bằng côn chùm luôn phần mũi bằng côn. Vì chùm nói chai cối một đo chùm nói lư trật bèng kia không phùm xâm rung. Tại cái đậm bay khán bọc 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 đầy. Cả bọc bằng côn ấy bàn hôm bọt tây đầy sở rốc. Mới rồi bay hạch ta rồi bọc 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 tèng hà sắp cửu xa. Vì bản đăng bàn riêng rộp tiệt thá cài mô cư nơi khai thân nụ cho năm Pipon ở phần mũi. ក្រុមហ៊ុនដែលមានលោកច័ន្ទណាគ្រីជាតំណាងបានបញ្ជូនគ្រឿងចាក់មកជូកឆាយប៉ះពាល់លើដីប្រជាពលរដ្ឋនៅខេត្តភ្នំពេញដើម្បីធ្វើការអនុវត្តតាមច្បាប់ស្តីពីការអភិវឌ្ឍតំបន់រាយរងខេត្តភ្នំពេញ លើចំណុច4ដែលក្នុងនោះគឺស្នើសុំកាត់ជ្រៀលផ្ទៃដីទំហំ137 ហិកតាដែលមានទីតាំងស្ថិតនៅចំណុចវាលពួយធំភូមិសំរងតកៅឃុំព្រែកខ្សាច់ស្រុកគិរីសាគរពីទីតាំងអនុវត្តគម្រោងរបស់ក្រុមហ៊ុន SEZ នឹងសូមចុះបញ្ជីដីគ្រប់គ្រងជាកម្មសិទ្ធិលោកញៀបសំអឿនមន្ត្រីសិទ្ធិមនុស្សរបស់សមាគមការពារសិទ្ធិមនុស្សអាត60ប្រចាំខេត្តកោះកុងបានប្រាប់ VOA ថា ទោះជាមានពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋចូលដល់សាលាខេត្តក្តីក៏មិនឃើញមានការផ្ដល់ដំណោះស្រាយណាមួយធ្វើឡើងតែបែរជាមានការចាប់ខ្លួនជនរងគ្រោះក្នុងចំនួនដីធ្លីនេះទៅវិញលោកមានប្រសាសន៍ថាខាងប្រជាពលរដ្ឋដែលមានលោកហេងសុកជាតំណាងនឹងដាក់ពាក្យស្នើសុំកាត់ជ្រៀលទៅខេត្តហើយរដ្ឋបាលខេត្តមិនព្រមដោះស្រាយគាត់បែរទៅជាចាប់គាត់ខ្លួនគាត់ ក្នុងសំណុំរឿងចោទពីក្រមប្រទណ្ឌអញ្ចឹងយើងគិតថារឿងនឹងវាអយុត្តិធម៌សម្រាប់ពលរដ្ឋហើយជាទូទៅណាហើយខ្ញុំសូមបញ្ជាក់ផងដែរបើសិនណាជាមានការឃុំខ្លួនគាត់ម្នាក់ទៀតនេះយើងគិតថាក្រុមហ៊ុននេះគឺមិនមែនជាក្រុមហ៊ុនដែលអភិវឌ្ឍជួយប្រជាពលរដ្ឋឲ្យរួចផុតអំពីភាពក្រីក្រទេ លោកបានបញ្ជាក់ថាក្រុមហ៊ុនរបស់លោកលីយ៉ុងផាតក៏បានប្តឹងប្រឆាំងនឹងប្រជាពលរដ្ឋមួយរូបកាលពីពេលកន្លងមកដែរក្នុងករណីស្រដៀងគ្នានេះលោកច័ន្ទណាគ្រីមេការក្រុមហ៊ុន LYP Group នៅតំបន់សេដ្ឋកិច្ចពិសេសខេត្តកោះកុងបដិសេធមិនផ្ដល់ការអធិប្បាយកាលពីថ្ងៃសៅរ៍នេះចំណែកលោកកឹមវណ្ណានាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំព្រែកជីកបានដាក់ទូរស័ព្ទចុះនៅពេល VOA សួរលោកថាតើការចាប់ខ្លួនលោកហេងសុក ធ្វើឡើងទៅតាមបណ្ដឹងរបស់ក្រុមហ៊ុនលោកលីយ៉ុងផាតឬយ៉ាងណា មុនពេលលោកដាក់ទូរស័ព្ទចុះលោកបានឆ្លើយតបទៅនឹងសំណួររបស់ VOA យ៉ាងដូចនេះ អ្វីដែលពាក់ព័ន្ធច្បាប់ធ្វើតាមច្បាប់អ្នកស្រីមិថុនាភូថងអភិបាលខេត្តកោះកុងមានប្រសាសន៍ថាអ្នកស្រីមិនទាន់ទទួលបានដំណឹងអំពីការចាប់ខ្លួនលោកហេងសុកទេតែអ្នកស្រីថាអ្នកស្រីនឹងពិនិត្ចទៅពីច្បាប់ពាក់ព័ន្ធករណីនេះតាមការបញ្ជាក់របស់លោកអិនគង្ជិតមន្ត្រីសិទ្ធិមនុស្សរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងបានឲ្យដឹងថាវិវាទដីធ្លីរបស់លោកហេងសុកនិងប្រជាពលរដ្ឋផ្សេងទៀតជាមួយក្រុមហ៊ុនរបស់លោកសមាជិករដ្ឋសភាលីយ៉ុងផាត់បានកាត់ឡើងក្រោយក្រុមហ៊ុននេះបានទទួលដី សម្បត្តិ ផ្ទៃដីនេះគឺស្ថិតក្នុងតំបន់ ឧសៀនជាតិបន្ទុំសាគរនៃខេត្តកោះកុងដែលមានព្រំប្រទល់ជាប់នឹងប្រទេសថៃមន្ត្រីសិទ្ធិមនុស្សរូបនេះអះអាងថាលោកហេងសុកអាចនឹងត្រូវតុលាការឃុំខ្លួនប្រសិនបើអាជ្ញាធរមានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការខេត្តលោកថាអ្នកដែលត្រូវបានបញ្ជូនទៅតុលាការកំរនឹងត្រូវបានតុលាការដោះលែងមកវិញបើមើលទៅលើករណីផ្សេងទៀតដូចជាការចាប់ខ្លួនសកម្មជនការពារបរិស្ថានរបស់អតីតអង្គការមេដាធម្មជាតិដែលបានកើតឡើងកាលពីខែកញ្ញាឆ្នាំ 2010 រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហ៊ុលរស្មី VOA ជាង 10000 អ្នកនឹងចាប់ផ្ដើមបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាព្រឹកនេះគណៈបកគ្រប់គ្រងប្រទេសរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននឹងទទួលបានជ័យជំនះពិតប្រាកដឯកលើតួលេខនៃអង្គបោះឆ្នោតព្រឹទ្ធសភាដែលគេមិនឃើញមានក្រុមអង្គការឯករាជ្យនិងមានអ្នកជំនាញពិតប្រាកដចូលសង្កេតការណ៍នេះ VOA ក្នុងរដ្ឋធានីវ៉ាស៊ីនតោនរាយការណ៍ថាក្រុមអ្នករៀបចំបោះឆ្នោតបានរៀបចំរួចរាល់ហើយសម្រាប់ការបោះឆ្នោតអសកលដែលផ្ដល់ជ័យជំនះដល់គណៈបកគ្រប់គ្រងប្រទេសហើយដែលគ្មានការចូលរួមប្រកួតពីដៃគូខ្លាំងពិតប្រាកដនេះសូមឲ្យលោកអ្នកស្ដាប់សេចក្ដីរាយការណ៍នេះដូចតទៅ ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាដែលគេបានដឹងជាមុនថាគណៈបកប្រជាជនកម្ពុជានឹងឈ្នះឆ្នោតសឹងតែទាំងអស់ឬឈ្នះទាំងស្រុងនោះ នឹងចាប់ផ្ដើមនៅថ្ងៃអាទិត្យនេះនៅតាមមណ្ឌលបោះឆ្នោតទាំង 33 នៅទូទាំងប្រទេស But Tams a Pacapor mean the Bokana Kamatika chit, Rip Chom Cap Botchnot, Gojo Bo, Ban I Dungta, some period Bomra I Cap Botchnot, Trout Ban Binchun, the Dol Krup Karja like Botchnot, Tang Sam Subbay, that had no Knong Mundul Pumpit Tang from Bayru Hoi, Kurop Tang Benchi Botchnot, Sunduck Chnout, Hub Chnout, Bantup Sangat, Tra, some rap bottlers and Lucknout, and some period Patricap Saint Tit. Cry ban been cheat on Pika Vern, Dolman Tray, Botchnout, Secretary Pacapor mean the Dino Ban been cheat ha, Mokdol Tangai team of Payboon Kai compare. Montray Karaja like Botchnout, Bandip Chom Karaja like Botchnout Roy High, some rap bag Bomra Cap Botchnout Natani. Cry ban been cheat ha, some magic Kanakamatica cheat, Rip Chom Cap Botchnout Tang from Boon Roop, Ban Dakamronka, Chupachum clear, done by truth peanut water mean, some magic Nung Pinut Tang Karaja Lai, Nung Samperia Patrica, Bomra, our Cap Botchnout. ក្រុមសមាជិកក្រុមប្រឹក្សាគុំសង្កាត់មានចៅសង្កាត់ជំទប់ជាដើម ការបោះឆ្នោតជារឿងតំណាងរាស្ត្រឆ្នាំ នឹងបោះឆ្នោតជាតិខាងមុខដែលគេគិតថាដើម្បីធានាជ័យជំនះនឹងបង្ហាញថាកម្ពុជាមានរបបសេរីនិយមពហុបកផងលោកកងសវាងមន្ត្រីសម្របសម្រួលខ្លំមើលការបោះឆ្នោតនៃអង្គការ រំលាយទៅគឺយើងឃើញមានការពុតអត់មានការពុតប្រជែងទេមានន័យថាការបោះឆ្នោតនេះគឺតែមានតែគណៈបកតែមួយទេដែលយើងមើលឃើញថាសម្លេងប្រកាសនឹងទទួលបាន ក៏ប៉ុន្តែស្ថាប័ននានារបស់គណៈបកគ្រប់គ្រងប្រទេសទំនងជាមិនអើពើនឹងការចោទប្រកាន់ទាំងនោះទេក្រៅពីក្រុងដោយសពម្ដងដើម្បីនឹងប្រកាសអំពីភាពសេរីនិងយុត្តិធម៌ត្រឹមត្រូវអាចទទួលយកបានហើយនឹងអាចថែមទាំងមានការសម្ដែងការអបអរសាទរព្រមព្រៀងអំពីលទ្ធផលនៃការបោះឆ្នោតប្រសិទ្ធភាពនេះ នៅពេលទទួលបានជ័យជំនះនេះប្រធានព្រឹទ្ធសភាមកពីគណៈបកប្រជាជនកម្ពុជានឹងនៅតែទទួលបានឋានៈជាប្រមុខរដ្ឋស្ដីទីពេលអវត្តមានព្រះមហាក្សត្រហើយអាចមានសិទ្ធិចុះហត្ថលេខាតែងតាំងនិងដកហូតតំណែងមន្ត្រីរដ្ឋាភិបាលនានាបង្កើនសម្លេងចំនួន 3 នៅក្នុងចំណោមសមាជិកក្រុមប្រឹក្សារាជសម្បត្តិចំនួន 9 នៅក្នុងការជ្រើសរើសព្រះមហាក្សត្រហើយនឹងបុព្វសិទ្ធិសំខាន់ៗផ្សេងៗទៀត រាប់ទាំងក្នុងស្ថាប័នក្រមប្រឹក្សាធម្មមនុញ្ញនិងឧត្តមក្រមប្រឹក្សានៃអង្គចក្រមផងដែរស្ថាប័នព្រឹទ្ធសភាមានតួនាទីជាច្រើនរាប់ទាំងការពិនិត្យឲ្យយោបល់លើអត្ថបទច្បាប់ដែលអនុម័តដោយរដ្ឋសភានិងព្រួយផ្ដាមធ្វើសេចក្ដីស្នើច្បាប់ត្រួតពិនិត្យការអនុវត្តច្បាប់និងផែនការហើយនឹងរបាយការណ៍របស់រដ្ឋាភិបាលក៏ហៅមន្ត្រីរដ្ឋាភិបាលមកបំភ្លឺជាដើមគណៈបកគ្រប់គ្រងប្រទេសនឹងកាន់អំណាចពេញលេញ ទាំងក្នុងស្ថាប័ននីតិប្រតិបត្តិឬរដ្ឋាភិបាលស្ថាប័ននីតិបញ្ញត្តិមានសភានិងព្រឹទ្ធសភានិងស្ថាប័នតុលាការសឹងតែដូចទស្សវត្ស ឆាកឈុតផ្ដួលក្រុមប្រជែងដែលមានសម្លេងប្រហាក់ប្រហែលឲ្យខ្ទាតចេញពីឆាកនយោបាយនោះទោះជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្យាយាមក្តោបអំណាចទាំងមូលតាមរបៀបឯកបៈហើយរំលាយគណៈបកជំទាស់និងបែងចែកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ទៅឲ្យគណៈបកដទៃមែនក៏ប៉ុន្តែមានប្រតិកម្មជាអន្តរជាតិដ៏ធ្ងន់ធ្ងរជះត្រឡប់មកវិញទណ្ឌកម្មទាំងនោះរួមមានទាំងការដាក់ទណ្ឌកម្មផ្ដាច់ទិដ្ឋាការមិនផ្ដល់ ជំនួយផ្នែកបោះឆ្នោតនិងការបង្កទ្រព្យសម្បត្តិបុគ្គលជាមន្ត្រីរដ្ឋាភិបាលមួយចំនួនជាដើមបន្ថែមពីលើអ្វីមួយដែលជាការចង្អុលបង្ហាញថាគណៈបកសង្គ្រោះជាតិ មិនត្រឹមតែទទួលបានការគាំទ្រពីប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិកើនឡើងក្នុងចំនួនច្រើនលើសលប់ដែលមិនធ្លាប់មានពីមុនទេតែក៏អាចត្រូវគេចាត់ទុកថាជាគណបកដែលមានលទ្ធភាពចូលទៅគ្រប់គ្រងអំណាចថ្នាក់ជាតិនិងមូលដ្ឋានជំនួសគណបកប្រជាជនកម្ពុជាដែលបានចាក់ឫសអំណាច4ទសវត្សរ៍មកនេះប្រសិនបើគណបកសង្គ្រោះជាតិមានជីវិតនយោបាយនិងចូលរួមប្រកួតប្រជែងដោយសេរីយុត្តិធម៌ស្មើភាពតាមបែបប្រជាធិបតេយ្យទាំងនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ព្រឹទ្ធសភានិងការបោះឆ្នោតជ្រើសរើសសមាជិកសភារាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសុកខេមរា VOA ថ្ងៃមុនការបោះឆ្នោតព្រឹទ្ធសភានៅថ្ងៃអាទិត្យនេះគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយបានហៅការបោះឆ្នោតនេះថាមិនត្រឹមត្រូវតាមច្បាប់ហើយមិនមានលក្ខណៈប្រជាធិបតេយ្យនោះទេក៏ប៉ុន្តែគណៈបកប្រជាជនវិញយល់ឃើញផ្ទុយពីនេះលោកសៃមនីរាយការណ៍រឿងនេះពីរដ្ឋធានី Washington ដូចតទៅគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលកាលពីចុងឆ្នាំមុនបានអំពាវនាវឲ្យអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិប្រកាសបដិសេធការរៀបចំការបោះឆ្នោតព្រឹទ្ធសភានេះដោយចាត់ទុកថាការបោះឆ្នោតនេះមិនស្របច្បាប់នេះបើយោងតាមសេចក្តីថ្លែងការណ៍មួយរបស់គណៈបក្សប្រឆាំងនេះដែលបានចេញផ្សាយកាលពីថ្ងៃសៅរ៍គឺតែមួយថ្ងៃមុនការបោះឆ្នោតព្រឹទ្ធសភាចាប់ផ្ដើមនៅថ្ងៃអាទិត្យនេះការជំរុញនេះធ្វើឡើងក្រោយពីក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សកាលពីថ្ងៃសុក្រក៏បានហៅការបោះឆ្នោតព្រឹទ្ធសភានេះថាមិនត្រឹមត្រូវតាមច្បាប់និងមិនមានលក្ខណៈប្រជាធិបតេយ្យដែរសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិដែលជាបក្សប្រឆាំងដ៏ធំមួយបានលើកឡើងថាការបោះឆ្នោតព្រឹទ្ធសភានេះមិនស្របច្បាប់គឺដោយសារតែអ្នកបោះឆ្នោត 43% ត្រូវបានគេដកសិទ្ធិបោះឆ្នោតរបស់ពួកគេគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរបស់កម្ពុជាប្រកាសរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ទៅតាមពាក្យបណ្ដឹងរបស់រដ្ឋាភិបាលនោះបានជំរុញឲ្យអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិប្រកាសថាការបោះឆ្នោតព្រឹទ្ធសភានេះមិនមានភាពស្របច្បាប់នោះទេការបោះឆ្នោតព្រឹទ្ធសភាដែលជាការបោះឆ្នោតអសកលរៀងរាល់6ឆ្នាំម្ដងនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2018នេះដើម្បីជ្រើសតាំងសមាជិកព្រឹទ្ធសភាថ្មីចំនួន58នាក់ហើយ2នាក់ត្រូវបានតែងតាំងដោយព្រះមហាក្សត្រនិង2នាក់ទៀតត្រូវបានតែងតាំងដោយរដ្ឋសភាដើម្បីបង្កើតព្រឹទ្ធសភាដែលមានសមាជិកសរុប62នាក់សម្រាប់នីតិកាលទី4គណៈបកនយោបាយចំនួន4រួមមានគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចគណៈបកយុវជនកម្ពុជាគណៈបកខ្មែររួបរวมជាតិនិងគណៈបកហ៊ុនស៊ិនប៉ិចនឹងចូលរួមការបោះឆ្នោតព្រឹទ្ធសភាក្នុងអាណត្តិថ្មីនេះដោយមិនមានគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងដ៏សំខាន់ជាមួយគណៈបកកណ្ដាលអំណាចនោះទេអង្គបោះឆ្នោតដែលជាអ្នកបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាចំនួន58រូបក្នុងចំណោមសមាជិកព្រឹទ្ធសភាទាំងអស់62រូបនោះគឺសុទ្ធសឹងជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងទាំង 11572 នាក់ទូទាំងប្រទេសនិងតំណាងរាស្ត្រក្នុងតំណែងទាំង123នាក់ប៉ុន្តែក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំមុនមកអាសនៈសមាជិករដ្ឋសភាចំនួន55និងអាសនៈសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 5007 របស់គណៈបកប្រឆាំងនេះត្រូវបានបែងចែកទៅឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកដទៃទៀតដែលមិនបានជាប់ឆ្នោតគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយនោះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាប្រសិនបើគ្មានវត្តមានគណៈបកប្រឆាំងដ៏សំខាន់ដែលមានសមាជិកសភា55នាក់និងក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 5007 នាក់ដែលតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋទេនោះនឹងមិនមានការប្រកួតប្រជែងដោយសេរីនិងត្រឹមត្រូវពិតប្រាកដទេតែទោះជាយ៉ាងនេះក្តីលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ VOA ថាការបោះឆ្នោតនេះធ្វើឡើងស្របតាមច្បាប់និងមានលក្ខណៈប្រជាធិបតេយ្យ VOA មិនទាន់អាចស្នើសុំការអធិប្បាយឆ្លើយតបណាមួយពីមន្ត្រីនាំពាក្យនិងមន្ត្រីកិច្ចការសាធារណៈរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកជបបាននៅឡើយទេគិតមកដល់ល្ងាចថ្ងៃសៅរ៍ប៉ុន្តែនៅក្នុងបទសម្ភាសន៍កន្លងមកជាមួយ VOA អ្នកនាំពាក្យម្នាក់របស់កជបគឺលោកដឹមសវណ្ណរំបានអះអាងថាកជបធ្វើការងាររបស់ខ្លួនតែតាមច្បាប់ប៉ុណ្ណោះត្រង់ថាគណៈបកនយោបាយណាមួយចូលរួមឬមិនចូលរួមការបោះឆ្នោតនេះមិនមែនជារឿងរបស់កជបទេពីរដ្ឋធានី Washington ខ្ញុំសាយមុនី VOAក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មានពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះអ្នកស្រីស៊ូពេជ្ជណ្ដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចិនដាបាទអរគុណលោកពូជីន ក្រុមហ៊ុនល្បីឈ្មោះចំនួន2ទៀតបាននិយាយថាពួកគេបានបញ្ចប់កម្មវិធីទីផ្សារជាមួយនឹងសមាគមកំភ្លើងជាតិ NRA នៅស្រាប់ពេលដែលមានការតវ៉ាយ៉ាងខ្លាំងដាក់សម្ពាធលើក្រុមហ៊ុននានាឲ្យកាត់ចំណងទាក់ទងនៅក្នុងឧស្សាហកម្មកំភ្លើងបន្ទាប់ពីមានការបាញ់សម្រាប់មនុស្សយ៉ាងព្រៃផ្សៃនៅក្នុងសាលារៀនក្នុងរដ្ឋ Florida មកពួកសកម្មជនបានបង្ហោះញត្តិតាមប្រព័ន្ធអ៊ីនធឺណិតកំណត់ពីអាជីវកម្មនានាដែលមានកម្មវិធីបញ្ចុះតម្លៃដល់សមាជិករបស់សមាគមកំភ្លើងជាតិក្នុងគោលបំណងដាក់សម្ពាធដល់ក្រុមហ៊ុនទាំងនោះឲ្យកាត់ផ្តាច់ចំណងទាក់ទងជាមួយនឹងអង្គការសិទ្ធិប្រើប្រាស់កំភ្លើងនេះក្រុមហ៊ុន Delta និងក្រុមហ៊ុន United Airlines បានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃសៅរ៍ដែលបានប្រកាសថាក្រុមហ៊ុនទាំងពីរនេះបានបញ្ចប់កម្មវិធីបញ្ចុះតម្លៃជាមួយនឹងក្រុមហ៊ុនបញ្ចុះបញ្ចូលច្បាប់ប្រើប្រាស់កាំភ្លើងនិងស្នើឲ្យក្រុមហ៊ុនបញ្ចុះបញ្ចូលនេះលុបឈ្មោះក្រុមហ៊ុនទាំងពីរនេះចេញពីព័ត៌មាននៅក្នុង website របស់ពួកគេផ្ទុះគ្រាប់បាយអត្តឃាត2គ្រាប់នៅក្នុងរថយន្តបានបំផ្លាញទីក្រុងអេដិនដែលជាទីក្រុងកំពង់ផែក្នុងប្រទេសយេម៉ែនដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់5នាក់និងធ្វើឲ្យមនុស្សមួយចំនួនទៀតបានរងរបួសនៅក្នុងការវាយប្រហារទៅលើជំរំដែលបានប្រើប្រាស់ដោយកងកម្លាំងប្រឆាំងភេរវកម្មយោងតាមសារព័ត៌មាន Reuters បានឲ្យដឹងថាបន្ទាប់ពីការវាយប្រហារកាលពីថ្ងៃសៅរ៍នៅក្នុងតំបន់ Golmore នៅភាគខាងត្បូងទីក្រុងអេដិនមកមានសាកសពដែលត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យជូហូរីយ៉ាដែលជាមន្ទីរពេទ្យធំរបស់ទីក្រុងនោះក៏មានសាកសពរបស់ទាហានផងដែរការវាយប្រហារតាមអាកាសមួយទៀតបានត្រូវចំទីកន្លែងពួកឧទាមនៅទីក្រុងក្នុងទីក្រុងគូតាភាគខាងកើតកាលពីថ្ងៃសៅរ៍ម្សិលមិញដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏24នាក់ហើយការកើនឡើងនៅចំនួនអ្នកស្លាប់របស់ជនស៊ីវិលមានជាង500នាក់ក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះរួមមានកូនក្មេង120នាក់ផងនេះបើតាមសេចក្តីរាយការណ៍របស់ក្រុមឃ្លាំមើលដែលមានទីតាំងនៅក្នុងចក្រភពអង់គ្លេសអង្គការសិទ្ធិមនុស្ស Syrian Observatory និងពួកអ្នកដែលបានឃើញហេតុការណ៍ផ្ទាល់ផ្ទៃបាននិយាយកាលពីថ្ងៃសៅរ៍ថាយុទ្ធនាការនៃការទម្លាក់គ្រាប់បែករយៈពេលមួយសប្តាហ៍ដោយរដ្ឋាភិបាលសេរីនិងប្រទេសរុស្ស៊ីដែលឥតបង្អង់ដៃមិនអាចធ្វើឲ្យគេមានឱកាសរាប់សាកសពមនុស្សបានអ្នកនាំពាក្យក្រសួងមហាផ្ទៃអាហ្វហ្គានីស្ថានម្នាក់បាននិយាយថាអ្នកបំផ្ទុះគ្រាប់បែកអត្តឃាតកាលពីថ្ងៃសៅរ៍បានបំផ្ទុះខ្លួនឯងនៅជិតប៉ុស្តិ៍សន្តិសុខមួយនៅក្នុងក្រុងកាប៊ុលដោយសម្លាប់មនុស្សយ៉ាងហោចណាស់3នាក់និងរងរបួសជាច្រើនអ្នកទៀតក្រុមភេរវជនរដ្ឋឥស្លាមបានអះអាងថាខ្លួនបានរៀបចំផែនការអំពើហិង្សានៅក្នុងទីក្រុងនេះក្រុមមន្ត្រីនានាបាននិយាយថាការវាយប្រហារជាច្រើនបានកើតឡើងនៅក្នុងទីខេត្ត Farah ភាគខាងលិចដែលក្រុមបះបោរតាលីបង់បានវាយប្រហារមុនពេលថ្ងៃរះកាលពីថ្ងៃប្រហ័សដែលបានសម្លាប់កងកម្លាំងរដ្ឋាភិបាលយ៉ាងហោចណាស់20នាក់មុនពេលចាប់យកមូលដ្ឋានរបស់ពួកគេនៅក្នុងស្រុក Bala Balukកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង kmae.voanews.com